សហរដ្ឋអាមេរិកវាន់កកនឹងបំណុលរបស់នរណាខ្លះតាំងពីមុនពេលប្រធានាធិបតីសហរដ្ឋអាមេរិកមកពីគណបកប្រជាធិបតេយ្យនិងប្រធានសភាមកពីគណបកសាធារណរដ្ឋបានចរចាគ្នាយ៉ាងតានតឹងជុំវិញការបង្កើនកម្រិតប្រាក់បំណុលជាង 31,000 ដុល្លារមុននឹងឆ្លងកាត់សភាទាំងពីរអនុម័តហើយត្រូវបានបញ្ជូនដល់លោកជូបៃដិនចុះហត្ថលេខាឲ្យក្លាយជាច្បាប់ចូលជាធរមាននោះនៅលើពិភពលោកមានការយល់ច្រឡំខ្លាំងត្រង់ថាសហរដ្ឋអាមេរិកកំពុងតែវាន់កកខ្លាំងនឹងបំណុលរបស់ចិនប៉ុន្តែឥឡូវនេះនឹងមានការយល់ច្បាស់ជាថ្មីឡើងវិញហើយសារព័ត៌មានរបស់ចក្រភពអង់គ្លេស BBC បានផ្សាយថាសមាជិកសភាមកពីគណបកសាធារណរដ្ឋនិងប្រជាធិបតេយ្យបានអនុម័តលើកិច្ចព្រមព្រៀងកម្រិតប្រាក់បំណុលរបស់សហរដ្ឋអាមេរិកឱ្យបានឆ្លងកាត់ព្រឹទ្ធសភាដោយការបោះឆ្នោតគាំទ្រចំនួន63សំឡេងទល់នឹងប្រឆាំងចំនួន36សំឡេងលោកជូបៃដិនប្រធានាធិបតីសហរដ្ឋអាមេរិកបានបញ្ជាក់ថាគាត់នឹងចុះហត្ថលេខាដើម្បីឲ្យច្បាប់នេះចូលជាធរមានចំណែកការចុះហត្ថលេខារបស់គាត់នៅលើច្បាប់នេះនឹងធ្វើឲ្យសហរដ្ឋអាមេរិករួចផុតអំពីការខូចខាតប្រកបដោយគ្រោះមហន្តរាយលើប្រាក់បំណុលរបស់ខ្លួនចំនួន 31,400 ដុល្លារបើតាមមូលនិធិ The Peter G. Patterson ជាគ្រឹះស្ថានត្រូវបានផ្ដល់មូលនិធិហិរញ្ញវត្ថុដោយមហាសេដ្ឋីអាមេរិកហើយត្រូវបានបង្កើនឡើងនៅក្នុងអំឡុងឆ្នាំ2008ដោយលោក Peter G. Patterson អតីតរដ្ឋមន្ត្រីក្រសួងពាណិជ្ជកម្មនៅក្នុងរដ្ឋកាលរបស់ប្រធានាធិបតីទី37របស់សហរដ្ឋអាមេរិកលោក Nixon និងសហស្ថាបនិក The Blackstone Group ដែលជាក្រុមហ៊ុនសេវាកម្មហិរញ្ញវត្ថុរបស់អាមេរិកបានបញ្ចេញតួលេខឲ្យដឹងថារដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកមានបំណុលជាតិចំនួន 31,400,000 ដុល្លារអាមេរិកតើនរណាខ្លះជាម្ចាស់បំណុលរបស់សហរដ្ឋអាមេរិកជាប្រទេសមហាអំណាចកំពូលនៅលើពិភពលោកទាំងសេដ្ឋកិច្ចនិងនយោបាយការជំពាក់បំណុលរបស់សហរដ្ឋអាមេរិកកំពុងតែធ្វើឲ្យមនុស្សជាច្រើននៅលើពិភពលោករួមទាំងមន្ត្រីធំធំរបស់បណ្ដាមេដឹកនាំជាច្រើនប្រទេសបានយល់ច្រឡំសូម្បីតែអ្នកនយោបាយអាមេរិកកាំងជាពិសេសលោកប្រធានរដ្ឋសភាអាមេរិកកាំងក៏ធ្លាប់ថ្លែងថាសហរដ្ឋអាមេរិកកំពុងតែជំពាក់លុយចិនវ៉ាន់កកផងដែរបើតាមរបាយការណ៍របស់មូនីធី The Peter G. Patterson បានដកស្រង់តួលេខចេញពីក្រសួងហិរញ្ញវត្ថុសហរដ្ឋអាមេរិកបានរាយការណ៍ថានៅក្នុងចំណោមប្រាក់បំណុលរបស់សហរដ្ឋអាមេរិកទាំងជាង 31,000 ដុល្លារនោះរួមមាន1បំណុលចំនួន 2/3 គឺរដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកបានជំពាក់ពីម្ចាស់ឥណទានរបស់អាមេរិកកាំងខ្លួនឯងហើយបើនិយាយឲ្យងាយយល់តែម្ដងគឺសហរដ្ឋអាមេរិកបានយកលុយសន្សំរបស់រដ្ឋនិងប្រជាពលរដ្ឋយកមកចាយវាសិនដែលជាការផ្ដល់ជាការប្រាក់ឲ្យត្រឡប់ទៅវិញបំណុលទាំងនេះមានចំនួន 17,300,000 ដុល្លារ2. លុយវិនិយោគមកពីបរទេសដែលសហរដ្ឋអាមេរិកជំពាក់មានសរុបប្រហែល 7,300,000 ដុល្លារមានដូចជាជំពាក់បំណុលរបស់ជប៉ុនដែលច្រើនជាងគេបង្អស់មានចំនួន 1,116,000 ដុល្លារជំពាក់បំណុលរបស់ចិនចំនួន 902,000 ដុល្លារអាមេរិកជំពាក់បំណុលរបស់អង់គ្លេសចំនួន 665,000 ដុល្លារជំពាក់បំណុលរបស់បេលហ្សិកចំនួន 325,000 ដុល្លារជំពាក់បំណុលរបស់កោះខេមែនចំនួន 3,200,000 ដុល្លារជំពាក់បំណុលរបស់លុចសំបួចំនួន 3,000,000 ដុល្លារជំពាក់បំណុលរបស់ស្វីសចំនួន 273,000 ដុល្លារជំពាក់បំណុលរបស់ប្រទេសផ្សេងៗចំនួន30ប្រទេសទៀតមានសរុបចំនួន 3,369,000 ដុល្លារ3ក្រៅពីនេះសហរដ្ឋអាមេរិកក៏បានជំពាក់បំណុលមានទំហំទឹកប្រាក់ចំនួន 7,000,000 ដុល្លារពីថវិការបស់អន្តរក្រសួងនៃរដ្ឋាភិបាលអាមេរិកខ្លួនឯងផងដែរ